ការចោះអនុវត្តឬរើសំណង់លើផ្លូវសាធារណៈដែលប្រជាពលរដ្ឋតវ៉ានៅប៉ោយប៉ែតនោះគឺត្រូវបានតុលាការផ្អាកសាលាដំបងខេត្តបន្ទាយមានជ័យបានសម្រេចផ្អាកការអនុវត្តដោយការសម្រេចរក្សាការពីឬរើសំណង់អនាធិបតេយ្យរបស់ប្រជាពលរដ្ឋនៅលើផ្លូវសាធារណៈដែលស្ថិតនៅភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតបន្ទាប់ពីមានការប្រឆាំងពីប្រជាពលរដ្ឋនិងមានការលើកឡើងពីសំណាក់អបនាយករដ្ឋមន្ត្រីកែកំយ៉ានកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2015ការផ្អាកអនុវត្តខាងលើគឺធ្វើឡើងកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2015ដែលជាថ្ងៃត្រូវរុះរើដោយចៅក្រមនៃសាលាដំបងខេត្តបន្ទាយមានជ័យលើកដីកាសម្រាប់ផ្អាកដោយការផ្អាកអនុវត្តនេះគឺសំអាងហេតុថាដោយរដូវនេះជារដូវវស្សាមានភ្លៀងធ្លាក់ស្ទើរតែរាល់ថ្ងៃបានបង្កជាឧបសគ្គដល់ការរស់រើសាងសំណង់ផ្សេងផ្សេងរបស់ប្រជាពលរដ្ឋដោយនេះរដ្ឋបានស្នើសុំពន្យារពេលមួយរយៈសិនដោយរងចាំរហូតដល់ចប់រដូវវស្សាក្នុងឆ្នាំ2015នេះតែចំពោះមុខនេះសូមអនុវត្តត្រឹមការធ្វើកិច្ចសន្យាជាមួយនឹងកូនបំណុលកំណត់ពេលសមស្របណាមួយឲ្យរួចរើសូមបញ្ជាក់ថារឿងរ៉ាវខាងលើគឺបានកើតឡើងបន្ទាប់ពីតុលាការបានចេញសេចក្តីជូនដំណឹងរបស់ចៅក្រមអនុវត្តជួនវណ្ណៈបានសម្រេចអនុវត្តឲ្យបើកផ្លូវទំហំ2160ម៉ែត្រក្រឡាដែលមានបណ្ដោយ180ម៉ែត្រនិងទទឹង20ម៉ែត្រមានព្រំប្រទល់ខាងជើងទល់នឹងដីឡូលេខ68និង76ខាងត្បូងទល់នឹងដីឡូលេខ77ដល់85ខាងកើតទល់នឹងផ្លូវវត្តត្រាចខាងលិចទល់នឹងផ្លូវលីហៅត្រូវរុះរើចេញនៅសំណង់អនាធបត័យទាំងឡាយនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2015ការចោះរុះរើនេះធ្វើឲ្យប្រជាពលរដ្ឋដែលមានសំណង់នៅទីនោះមានចំនួន43គ្រួសារបានធ្វើការប្រឆាំងមិនព្រមចេញព្រោះថាការរុះរើអាជ្ញាធរមិនបានដោះស្រាយគោលនយោបាយជាថវិកាគណៈដែលដីពួកគាត់រស់នៅរាប់សិបឆ្នាំមកហើយនោះម្យ៉ាងទៀតការកំណត់ចោះរុះរើចំរដូវភ្លៀងនិងជារដូវភ្ជុំបិណ្ឌការតវ៉ានិងការចោះអនុវត្តនេះធ្វើឲ្យឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានក្រុមការងារកណ្ដាលចោះជួយខេត្តបន្ទាយមានជ័យបានលើកឡើងផងដែរថាការដាល់ឲ្យប្រជាពលរដ្ឋរុះរើសំណង់ចេញគួរតែធ្វើនៅពេលផ្សេងហើយក៏គួរតែជួយរុះរើឬក៏ដឹកជញ្ជូនដល់ពួកគាត់និយាយរួមមិនគួរធ្វើនៅរដូវភ្លៀងនោះទេដោយអាដាមបានស្នើឲ្យអាជ្ញាធរនិងខាងប្រព័ន្ធយុត្តិធម៌គិតគូរលើបញ្ហានេះឡើងវិញ។